ដីហុយហើយវិញវិញផ្ទះបងប្អូន រោវាមិនឃើញ ឃើញហើយគេថាដីហុយដែរ យើងអត់ដឹងថាដីហុយគេយកម្នេះហើយ ដល់វាទូតាមស្មានថានៅខាងនោះ ហើយបងប្អូនមកអី ហាចបងគេ មកហាច បាទ បន្ទាប់ខ្ញុំទៅមក បាទ ជួម៉ាច មកម៉ាច បាទ ហើយប្តីគាត់ ប្តីវាឈ្មោះ ប្តីវាឈ្មោះអាហួរ គាត់ឈ្មោះហួរ អានោះប្តីប្តី ប្តីវាបោ តែចិត្តសារនេះហើយ បងនោះអាមានប្តីទេ គ្នាកូនពីរ ប្តីងើបទៅហើយ អានោះឈ្មោះ ហើយមិញមកពីណា មកពីណាវិញ មកពីស្រុក មកពីស្រុកក្នុងឋានតនូ ស្រុកនៅណា នូ មកពីតនួង តនួង នួងតនួង ព្រៃទេ ចាមនេះ ខេត្តណា ខេត្តកំពង់ចាម ខេត្តកំពង់ចាម បាទ ស្រុកមុខពីម ដល់មុខពីម ស្រុកអីគេ បាទ ស្រុកអី ខេត្តតនួង តនួង បាទ ឃុំតនួង ភូមិផ្សារព្រៃលេ ឃុំតនួង នេះទៅស្រុក ស្រុកកោះសតិនវិញ ស្រុកកោះសតិន ខេត្តកំពង់ចាម បាទ ខេត្តកំពង់ចាម ហើយមកឥឡូវមករកបងប្អូននៅសារនេះហើយ បាទ ឥឡូវវិញបាត់ទូរស័ព្ទអស់ហើយ បាត់អស់ហើយ មករោមករោថាមកដេកបាយជប់នឹងលឿមប្តីពុនទៅថៃវិញ ដល់អាទូរស័ព្ទវាបាត់អស់ទៅ ក៏លេខកូនក៏វាបាត់អស់ អាលេខ វានឹងថាខ្ញុំឡើងទៅ ទៅអាលេខប្អូនក៏វាបាត់អស់ទៅណា ក៏នៅតែគិតយ៉ាងណា ខ្ញុំបានសតទៅប្អូនអាងនៅ ឥឡូវនិយាយមកគេមកយកនៅគល់ស្ពានសារនេះហើយ បើមានបងប្អូនឃើញស្គាល់គាត់មកយកផង ព្រោះគាត់វែងផ្លូវ បាទ វែងផ្ទះហើយ នឹងបងប្អូននៅណាទេ ហើយមកនៅគាត់វែងនៅចិត្តសារនេះហើយ ចិត្តស្ពានលោកទឹកស្អុយ បាទ បាទ លុយលុយសល់15000 បងឈ្មោះអី បាទ ឈ្មោះអីគេ ខ្ញុំ ឈ្មោះអីគេ ខ្ញុំ បាទ យើងកៅ យើងកៅ ក៏ឈ្មោះកៅ ហើយប្រពន្ធឈ្មោះ សាន ប្រពន្ធឈ្មោះសៀងសាន គាត់មកពីខេត្តកំពង់ចាម ហើយគេបងប្អូននៅ នួង ស្រុកតនួង ខេត្តកំពង់ចាម បាទ ឃុំតនួង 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 ស្រុកកោះទិន ស្រុកកោះទិន បាទ ហើយរកបងប្អូននេះឈ្មោះ ឈ្មោះហាច ហាចក៏សឹមហាចទៀតហើយ ក៏មើលតាយើងហ្នឹងសឹមហាច ហើយមកហ្នឹងគេដឹងដែរអត់ បាទ មកហ្នឹងគេដឹងទេ ប្រាប់គេដែរអត់ អត់ដឹងទេ ដឹងហើយណា ដឹងថាឡើងមកដល់គប់ចូលខ្ញុំមកមេសិចលោគេណា មកយប់រួចហូបបាយហូបអីនឹងក្រោកដាំបាយដើម្បីរួច ក៏លឿនគ្នាឡើងទៅថៃវិញ ដល់មកក៏ខ្ញុំមកតលៀកចូលតែនេះអេងបានពិបាកគិតអញ្ចោះអេង អត់បានគាត់តិចទៀត អត់បានទេបងអញ មើលមើល ជួយបង តិចតែពីគាត់ បងប្អូនណាស្គាល់គាត់សូមជួយមកយកគាត់ផង បងប្អូននៅផ្សារដេហុយនេះ ឥឡូវគេយកម៉ូតូឌុបយកមកដាក់ចោលនៅផ្សារដេហុយ គាត់ឈ្មោះកៅ ហើយនឹងប្រពន្ធឈ្មោះសាន